សូមអរគុណដល់ទស្សនិកជនទាំងពួកម៉ាក់យើងទាំងអស់គ្នាដែលបានមើលវីដេអូរបស់យើងថ្ងៃនេះសូមកុំភ្លេចសប់ស្ក្រាយមើលមិនជាពាក្យខ្មែរទេបាទពាក្យ បាទពាក្យប៉ូលេសាប់ស្ក្រាយបាទពាក្យប៉ូលេណាពាក្យអង់គ្លេសអូអូចឹងសាប់ស្ក្រាយមើលអរអរណាពាក្យខ្មែរពាក្យអង់គ្លេសហ្នឹងសាប់ប៉ូលេសាប់ស្ក្រាយអូខេអង់គ្លេសហើយសាប់ស្ក្រាយ ហ្នឹងហើយមេថាយើងភ្ជាប់ភ្ជាប់យើងជាប់យើងចត់ទទួលខែមទេយើងចង់ទទួលយើងដល់សាបាខែមេថាហ្នឹងហើយជាប់ភ្ជាប់មេថាយើងគឺជាសមាជិកក្រុមមឹកម្យ៉ាងមែនអូយើងខ្លាយទៅជាសមាជិកនឹងក្រុមមឹកអញ្ចឹងសូមកុំភ្លេចភ្ជាប់នឹងវីដេអូរបស់យើងអរគុណ That doesn't make any sense. Sure does. No it doesn't.